ចំណែកឯក្រុមនគរបាលកូឡុំប៊ីឯណោះវិញគឺបានបាញ់ឧស្ម័នបង្ហូរទឹកភ្នែកដើម្បីបំបែកវងបាតុកោរបស់ប្រជាកសិករនិងក្រុមនិស្សិតឧស្ម័នបង្ហូរទឹកភ្នែកត្រូវបានបាញ់បំភីពីពេញតាមដងផ្លូវនានានៅទីក្រុងប៊ូកាតាកាលពីថ្ងៃប្រហែលម្សិលមិញគណៈដែលសិស្សនិស្សិតសាកលវិទ្យាល័យចូលរួមជាមួយនឹងប្រជាកសិករនិងបុគ្គលិកមន្ត្រីរាជការនៅក្នុងការតវ៉ាត្រង់ទ្រីធំមួយនៅក្នុងទីក្រុងប្រឆាំងទៅនឹងការផ្លាស់ប្ដូរនៃគោលការណ៍កសិកម្មនិងជំនួយរបស់លោកប្រធានាធិបតីជូអានម៉ាណូអេសាន់តូសហើយសកម្មភាពក្បួនតវ៉ាសម្ដៅទៅកាន់កណ្ដាលទីក្រុងគឺជាចលនាជាតិមួយដែលបានក្លាយទៅជាអំពើហិង្សាយ៉ាងឆាប់រហ័សគណៈដែលការតវ៉ានេះបានរីករាលដាលពីពេញប្រទេសកូឡុំប៊ីជាមួយនឹងចំនួនអ្នកតវ៉ាយ៉ាងច្រើនកំពុងប្រឈមមុខនោះជាមួយនេះនគរបាលកុបកម្មដែលបានបាញ់កណ្ដុងទឹកនិងឧស្ម័នបង្ហូរទឹកភ្នែកចំណែកឯការចូលរួមពីសំណាក់ក្រុមនិស្សិតជាមួយនឹងប្រជាកសិករនិងបុគ្គលិកមន្ត្រីឆាគឺដើម្បីទាមទារសម្រាប់សិទ្ធិសេរីភាពផ្ទាល់ខ្លួននិងគុណភាពអប់រំនៅក្នុងប្រទេសកូឡុំប៊ីអ៊ីណាជីអូលូបូអ្នកតំណាងក្រុមនិស្សិតបាននិយាយថាពួកគេកំពុងផ្ដល់ការលើកស្ទួយទៅដល់ការធ្វើសាចម្ការដ៏ពេញនិយមរបស់ប្រទេសជាតិចំណែកឯចលនារបស់សិស្សនិស្សិតក៏ជាបញ្ហាជាក់លាក់មួយសម្រាប់ទាមទារនូវសិទ្ធិសេរីភាពនិងគុណភាពអប់រំផងដែរគួរឲ្យដឹងថាការធ្វើបាតកម្មហិង្សានេះគឺជាផ្នែកនៃការជំទាស់តវ៉ាទៅនឹងគោលការណ៍ច្បាប់កសិកម្មនិងជំនួញរបស់ប្រធានាធិបតីនេះម៉ូរីអាសាន់តូសហើយកសិករបាននិយាយថាធ្វើឲ្យពួកគេមិនអាចរកប្រាក់ចំណូលបាន។